រៀងរាល់ឆ្នាំយើងឃើញទូតទូតជាតិកម្ពុជាតែងជួយបងប្អូនគ្រប់មជ្ឈដ្ឋានមានអ្នកសិល្បករសិល្បករនីមានគ្រូបរមបុរាណមានបងប្អូនកូនក្មួយសិល្បៈចំនួនចាស់ចំនួនថ្មីរួមដៃគ្នាបង្កើតទៅជាទស្សនីយភាពថ្មីថ្មីមួយនៅក្នុងន័យថាយើងហៅថាអភិរក្សប្រពៃណីជាតិរបស់យើងចាប៉ិតប្រកាសលោកពូជារៀងរាល់ឆ្នាំគឺពីកម្មវិធីរបស់យើងហើយក៏ពីខាងស្ថានីយទូរទស្សន៍គឺតែងតែរៀបចំជាមួយនឹងកម្មវិធីមួយឆ្នាំម្ដងចាប្រពៃណីអបអសាទរនៅកម្មវិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររបស់យើងហើយមានចាមានជាច្រើនទម្រង់មែនទែនជាមួយនឹងចាល្បែងល្បាំប្រជាប្រិយរបស់យើងមានច្រើនជាមួយនឹងល្បែងប្រជាប្រិយដូចជាចោឈូងបោះអង្គញ់ទាញព្រ័ត្រចាលក្ខកន្សែងលក្ខកន្សែងស្ដាច់ចង់ត្រាច់ចង់ចាចង់កន្លែងណាខ្ញុំចង់ដែរនឹងនឹងនឹងខ្ញុំដឹងតាមប្រពៃណីដែលគេតែងតែនិយាយតាមទំនៀមទម្លាប់ចាធ្លាប់ទេបាទធ្លាប់លេងស្ដាច់ចង់ហ្នឹងធ្លាប់ខ្ញុំធ្លាប់មើលគេលេងចាមើលគេលេងតែខ្ញុំចង់ហត់ដល់អត់ដែរឲ្យគេដឹងចាតែចង់ចង់ទៅមើលគេអីចឹងណាចាមើលគេមិនដែរយើងថ្ងៃនេះឆ្នាំនេះសប្បាយមែនតើមានវត្តមានយើងបងប្អូនយើងចូលរួមច្រើនមែនតើនៅក្នុងបានថ្ងៃនេះមិនថាយើងលោកគ្រូបាទចូលរួមច្រើនណាស់ហើយឥឡូវនេះមើលមុខមាត់ញញឹមគេមប្រុសស្រីថាបីដូចយើងកំពុងទទួលទេវតាឆ្នាំ3រួចទៅដល់គ្នាចឹងបាទហើយក្នុងនោះមានផ្លែឈើខ្មែរយើងយើងដឹងហើយពីនេះមានតាំងពីថ្នោតមានតាំងចាំងជែកដូងទំលំលំសំលំមកអូសបោហោហៀចាហើយខ្ញុំឃើញបងប្អូនយើងអ្នកខ្លះគាត់ប្រើផ្លិតបក់ផ្លិតបក់ដើម្បីបាត់ដៅចាថ្ងៃនេះអត់ទៅឃើញផ្លិតច្រើនទេរដងរដងថតផ្លិតផ្លិតឡើងក្តាស់ហើយបាញ់បាទផ្លិតផ្លិតណោតបាទហើយនេះមានផ្លិតធម្មតាតែតែគេឲ្យគេឲ្យក្តាប់ផ្លិតនេះណាមិនចឹងទេមិនចឹងពួកតាថាអត់ក្តាប់ទេវាមុតដៃយើងគេកាន់ផ្លិតគេកាន់ទៀតទៅយកដល់យើងក្តាប់ផ្លិតបាទផ្លិតវាចូលវាទូនអាញ់កាក់មួយនឹងអានេះអានេះអាស្អីនេះនេះហ្នឹងតែឥឡូវថ្ងៃនេះលោកយាយលោកតាមានមីងអង្គូដើម្បីយើងបង្កើតបរិយាកាសសុបាយយើងជាកូនជាចៅដែលយើងស្គាល់ហើយជាមកដល់ដំណាក់របស់យើងជាកូនកបោដែលលោកចេះគេហៅថាកូនបាត់បាត់ទៅថ្ងៃនេះបាទអត់មានមានលារៀនទៅឆ្នាំទេជុំលោកគ្រូអ្នកគ្រូដែលលោកចេះជាចំបីថ្ងៃនេះគឺជាជាបាទណាជាងយើងនោមគ្នាស្វាគមន៍ទៅលោកគ្រូទី2ទី2បាទអបអសាទរខ្លាំងខ្លាំងបាទចាហើយក៏អរគុណផងដែរសម្រាប់វត្តមានរបស់បងសុវណ្ណលឿនចាក៏ដូចជាលោកគ្រូលោកឆាយចាគាត់ជាអាចារ្យផងជាបៃផងឃើញថាគាត់ជាអ្នកស្នងមរតកដូនតារបស់យើងចាហើយឃើញថាឥឡូវនេះគាត់កំពុងតែរៀបចំរៀនមូលដ្ឋានផ្សេងផ្សេងច្រើនទៀតស្នងមរតកនេះយើងស្នងមរតកនេះគឺមិនមែនទេគឺបង្ហាត់រៀនកូនចាស់ចំនួនក្រោយ
ូឡុងឆៃហ៎អូគាត់ជាអាចារ្យចាជាអាចារ្យអីមិនធម្មតាគាត់មុខងារគាត់ច្រើនណាចាគាត់ពីដើមគាត់ជាអ្នកជំនាញភ្លេងខ្មែរដែរគាត់ជាសិល្បៈគាត់ច្រើនគាត់ជាអ្នកជំនាញភ្លេងចិនដល់លោកគ្រូឌឿនបាទដល់លោកគ្រូទីចិត្តដល់វិញលោកគ្រូឌឿនសវត្តឌឿនហ្នឹងអីទេលោកគ្រូសវត្តឌឿនយើងទាំងអស់គ្នាបាទស្គាល់ហើយពុកម៉ែបងប្អូនទាំងអស់បាទស្គាល់គាត់ហើយបាទគាត់អ្នកចុបីនៅវ័យក្មេងគាត់ម្នាក់ដែរចឹងណាបាទអញ្ចឹងនឹងដើម្បីពុកម៉ែបងប្អូនលើចាំស្ដាប់នៃការរៀបរាប់ពីដើម្បីបងប្អូនគាត់ថាទីទី2បាទបងស្រីនៃអត្តន័យអត្តរូបនៃបាទ3គាត់តទៅបាទជាបឋមខ្ញុំថាសូមអរគុណបាទបាទគូលហើយបន្តមកទៀតសូមជម្រាបសួរទៅណាសិល្បករបងប្អូនទាំងអស់ដែលបានមកជួបជុំគ្នាក្នុងឆ្នាំថ្មីឆ្នាំនេះបាទបងប្អូនហើយសូមទុកយ៉ាងណាដែរទៀតបាទអូយអរគុណណាស់ឲ្យជួយណាស់ហើយសុខថ្ងៃនេះទៀតអញ្ចឹងបាត់រៀបផ្លែផ្លែហ្នឹងបាទអីគេល្មងអ្ហាល្មងណែល្មងបញ្ជូន6លឺបាទបើសិនជាខ្ញុំយើងហូតអំណាចទីតាមជុំរកការណានៅក្នុងតែ20នេះជុំគេមិនក៏ខ្លួនឯងមុខពោះទេតែសកលបងបងណាបើបានមកដល់20 23ទេបាទគេហៅមកនិយាយហៅមកជិះហៅអានអូនលីអាយវ៉ងហៅមកជ័យផងមិនដឹងទេអាចចាក់ថាពួកគ្នាតែម្ដងណាបាទអូយអាចហាងហើយមានឡុងឆាយសូមអរកាន់រាប់ថ្លៃThank you.
កបឿនតម្លៃកង់ក120ដល់កើតទេបលីផាណៃគឺបាច់ឈឿនទេកំឡងស្អីតែហត់ចិត្តហត់ចិត្តលីគេមិនថាអីឡើងដល់120ស្រីខាងអស់លុយអើយអើយនៅស្ងៀមជាងអាចមើចាប់ទៅបិសាមើចង់លេងពីអីពីចាប់ជួយជុំគ្នាណែម្ដងអើយអូនហើយណែនឹងបងបើកឲ្យស៊ូអត់ខ្លាចបាញ់តែចង់ដៃចង់លេងពីមេឃលេងពីដីប្រហែលដល់ខ្លៃបើចង់លេងអីក៏លេងទៅហើយថាព្រួយចាក់ពីបើបើកផ្លូវហើយហេតុអីបានជានៅស្ងៀមអូតែជាណៃជាមេយីពូនសំខាន់ណាស់ហើយដល់ប្រុសថ្លៃស្រីហៅហើយទៅមកនៅតែឈ្ងោកតែឈ្ងោកមើលអីឯងអូណាក្រាំងឡើយកុំអីបងអែបងអាំងចាំបងអែអីប្រហែលរលចាក់រលចាក់យីពូចំបងយីអាយដាក់លឿអើយយីណាត់អំណាចចលងបាយណាវូព្រុកទេតាអូខ្ញុំឡើងបាទជាងទៀតជាងទៀតអាជាងអេគាត់បាត់ទៀតអីអបអសាទរគាត់មួយមកដល់គាត់គាត់ទុកចិត្តមិនបានទុកប្រាណមិននឹងទុកចិត្តនេះមិនបានទេបាយបាយបាយអាអបងសំសុកជួអូនដៃគាត់ចេញទីមកដូចគ្រឹតអាដឿន7 10ដងណាអីលូវលេងសើចក៏ដូចសើចលេងគ្រប់ជំរាបសួរសន្តានបងប្អូនអស់លោកចាស់ក្មេងទាំងប្រុសកាយទាំងស្រីអស់លោកទាំងចិត្តទាំងឆ្ងាយជំរាបសួរដល់ទាំងកមុំដល់ទាំងវិមៃខ្លះណាណាដែលអត់មានប្តីជំរាបសួរសន្តានបងប្អូនអស់លោកញាតិយាយតាអើយជំរាបសួរដល់លោកពូប្រេងឆាមកថ្មីថ្មីបាទចូលឃើញ TikTok គេហៅអ៊ំប្រេងឆាគាត់តកែលក់អើគាត់ណាមានយងបាទបាទបាទអីឡ
ៅជំរាបសួរឲ្យទាំងអស់ទាំងកមុំទាំងកំឡោះបងប្អូនអស់លោកប្រុសខាយលោកស្រីអបអរសាទរក្នុងឆ្នាំថ្មីខ្ញុំបាទអ្នកចបៃសូមលើកដៃជំរាបសួរដល់អស់គ្នាបាទចឹងស្ដាប់បងប្អូនអស់លោកកាយមីងមៀននាងពេលវេលាខ្ញុំតែ20នាទីទួនាទីត្រូវតែឆ្លងឆ្លើយប្រុសត្រានត្រៃមើលចឹងលេងពីអវ័យកលងកលក់ឧទាហរណ៍ផ្លូវលោកផ្លូវធម៌បុរាណសម័យបងអើយលេងអីក៏លេងចុះខ្លួនខ្ញុំកំឡោះអត់ថាអីឲ្យតែបងឯងលេងអ្វីអ្នកចបៃកំដរបានអាយេអេអេអើយប្រកាយលេងមកកលយាលេងអើយចបៃអលឺតកែក៏នៅតែអត់លឺដៃរត់ដល់ហ្មងអាយ៉ាថយទៅលីមអូនប្រុសជួបបងព្រាមអូនបូនបើកឲ្យសួរឲ្យដោះក្នុងឆ្នាំថ្មីបូនបើប្រុសបណ្ដោលេអើយប្រម៉ែប្រមូលក្រំដើមរាំងភ្នំជុំចិត្តហើយកំសង្ស័យអូដល់កន្លែងមានហើយយ៉ាងនេះឥឡូវពេលនឹងបូនបើកដៃប្រុសថ្លៃឲ្យចាំស្ដាប់សំណួរឯងបើអើយបើអាឈ្មោះណាសួរថាចូលហើយមិនដែលចេញហើយមិនចំណាញ់តើចូលអីចូលហើយដល់ចេញចូលហើយចេះតែចូលអីក៏ប៉ុន្តែមិនដែលចេញអើអីអើអឹងហាក់ដាក់លើអឹងហើយចូលដល់ចេញទុកមនោតោមនិញចូលហើយមិនដែលចេញតើនោះគេហៅចូលអីចូលផ្ទះឬចូលក្នុងលបងឬក៏ក្រៅលបងអើកំសង្ស័យអើកំសង្ស័យខ្ញុំអត់ដឹងខ្ញុំហួសង្ស័យណាស់ទេឥឡូវចូលនោះគេហៅចូលអីប្រុសហើយប្រុសថ្លៃតោកចាប់សំដីចែកជូនតាយាយព្រមទាំងបងប្អូនអើយអើយប្រកាយប្រងមាសស្ងួនអ្វីក៏ដោយចូលទៅតែចាញ់ដល់បងឯងថាចូលហើយអត់ចាញ់ខ្ញុំមិនដឹងថាអ្វីហេតុអីបានជាថាមិនដឹងប្រុសព្រលឹងបាញ់មិញឡើងមកបងប្អូនបើកដៃនឹងហើយដោយសារអត់ដឹងដោយសារមិនទាន់ដឹងចង្គុយមកស្ទុះហើយសិនអើយស្មាតស្មឹងចឹងឲ្យប្រុសហើយនៅប្រុសថ្លៃបើចូលវស្សាក៏មានចាញ់វស្សាចូលរោងការត្រូវចាញ់រោងការអាចូលរោងការអត់មានចាញ់រោងការទេអឺណាថ្លៃមើលចូលរោងការខ្ញុំឆ្លើយតាប៉ុណ្ណឹងអត់មានចាញ់បងឯងយោដែរអីអើយហើយចូលហើយចូលរោងការប្រុសសង្ហាថាអញ្ចឹងពើព្រលឹងខ្ញុំអត់យកសោះអញ្ចឹងប្រុសកាយប្រុសកំឡោះឥឡូវអញ្ចេះទៅចុះបើចូលហើយរោងការបងឯងអត់យកសោះប្រាប់បីប្រុសតូចតន់មានតែចូលបុនយកអោដែរហេបើចូលបុនយកចូលបុនយកពើហើយពើទៅចូលហើយត្រូវទៅយកហើយរឿងបច្ច័យអញ្ចឹងប្រុសកាយប្រុសឆ្លាមឆ្លៃឥឡូវបើថាចូលទៅណេះចូលទៅនោះប្រុសមិនយកឥឡូវប្រុសកាយប្រុសល្អខ្ញុំណាចូលស្ដីដណ្ដឹងព្រមដែរឬក៏យ៉ាងណាបើសិនមើលប្រុសកាយប្រុសសង្ហាអូនមកឆ្នាំនឹងហើយថងនេះបើសិនជាខ្ញុំមិនមានបច្ច័យចូលស្ដីម៉ែថា20000ដុល្លារអត់ថាទេអើបើណឡូវឲ្យវេទនីចំមកលើទេមួយឆ្នាំបានតែ2-3រោងដើមពឹងហើយវេទនីរពុទ្ធោចង់ទៅស្ពះគូតគោឲ្យយកខ្លៃអើយ
មើចូលស្ដីដណ្ដឹងប្រុសព្រលឹងយកឬក៏យ៉ាងណាយេចូលស្ដីដណ្ដឹងប្រុសព្រលឹងត្រូវតែយកប្រុស20,000ដុល្លារមើឯកភាព3ឬក៏យ៉ាងណាអើយក្នុងឯកសារថាអត់យកទេប៉ិនប្រឹងប៉ិនកញ្ចក់ដៃព្រមឲ្យឆ្លើយមិនសារទៀតឆ្លៀតនឹករសារជាថ្មីអេចូលអីក៏សិតតែចេញទាំងអស់ហេឆ្លើយទៅនេះក៏ឆ្លើយទៅនោះឆ្លើយដោះបងអត់ទៅយកអីមកយើងចូលឡើយក្នុងផ្ទះយ៉ាងយូរច្រើនណាស់លះត្រឡប់មកចេញមកក្រៅវិញអញ្ចឹងឲ្យចូលក្នុងឡានយ៉ាងណាក៏ដោយបងប្អូនអើយទុកមនុស្សទុកមនុស្សមិននៅយូរមកែអង្គួរគាត់បីចូលឲ្យបានត្រឹមតែជីះត្រឡប់មកវិញចេញមកក្រៅហើយកុំសង្ស័យបាទចូលវស្សាក៏មានចេញវស្សាអើយចុះចូលអត់ចេញតើចូលអីម៉ែអើយម៉ែគិតយ៉ាងណាជួយកូនវស្សាអ្នកចាប់ឲ្យអើយបកគុណចែកឲ្យអស់អោម្ចាស់ឆ្លៃអើយតើចូលអីអត់បានចេញអាឡូវកៅទុកធ្វើមុខស្ញាញ់ចូលអត់ចេញតើអ្វីគូជានៅជួយអាដឿនផងចំឡងអាដឿនឲ្យផុតពីភ័យអើយចូលឲ្យមិនចេញតាអ្វីមើលម្នាក់មកសំណួរម្នាក់មកចម្លើយបានដែរអីជួយអ្នកចុបថាចូលអីវាអត់ចេញអើចូលឆ្នាំអត់អើចូលឆ្នាំអត់ងោះបានបានមាននាងជួយអូនអើព្រិចគូមកចេញទៅវិញគិតគូគិតគូដៃដឹងដៃដឹងមិនទៅឪខ្ញុំមិនដឹងអញ្ចឹងចូលឆ្នាំបាទហើយលោកគ្រូចាប់ឆាយសូមសិនបាទលោកគ្រូចាប់ឆាយឆាយសឡំឡងឆាយទេបាទអូសំណួរមួយណាទៀតដាក់ទៅលោកគ្រូដួនឲ្យវាខ្លាំងជាងនឹងតិចដាក់ខ្លាំងយើងទៀតហ្នឹងទៀតចាំមើលលោកគ្រូដួនលេខយ៉ាងម៉េចចូលឆ្នាំយកអីយកយកម៉ាន trong ý chấm nụ ai xua tới bây ơi bây mục cái nháy ban mẹ ôn chùi chấm nụ cái miếng thằng nàng thằng nàng miếng thằng nàng ខ្លោយមកបែបសបាយផុតទុកព្រួយអើយបានមីអូនជួយដោះក្នុងអសន្ធភ័យឥឡូវសួរមួយសំណួរទៀតប្រុសថ្លៃហើយចង់ស្ដឹងដែរឬអ្វីអើយមើលសួរម្ដងទៀតចង់ស្ដឹងប្រុសមួយបាទលោកលើកសំណួរហើយសួរសារជាថ្មីពេញអត្ថន័យដែលកំពុងប្រពំធ្វើអំពីឲ្យអត្ថន័យចូលឆ្នាំប្រុសហើយត្រូវតែចាំមករៀបរៀងអើយអីទៅបៃលឺទៅក៏អត់លឺបន្តវិលមោបងអូនណែអ្នកនាងមកអង្គុយត្រៀបត្រាកាត់ពេលថ្ងៃដល់ពេលថ្ងៃទៀតដៃរោវធូក្រោមបំពោទីព្រឹកយើងកំសង្ស័យអូចបាច់ការជូនពរជ័យអើយបងប្អូនហើយទាំងប្រុសទាំងស្រីបានសុខសេរីទាំងអស់គ្នាអើយអាឡ័យអាយខ្ញុំសួរចង់ដឹងប្រុសព្រលឹងអំពីសេរី3ប្រការនៅក្នុងឆ្នាំថ្មីតើមានអ្វីខ្លះហេ
ហើយដើមកំណើតកើតមកពីត្រឹមណាអោប្រុសហើយប្រុសសង្ហាប្រុសឯងនឹងឧស្សាហ៍បានសិក្សាសត្រាបាលីបងណៃឆ្លើយប្រាប់មរាយរាប់សិល្បៈកសិល្បៈការនីដែលយើងគុយដៃអើយចាញ់ញញដៃអើគុយសព្រមមកណោះចូលឲ្យមានងាយខ្លាំងសាមានអត្ថន័យប្រោះហើយប្រោះថ្លៃតោងចាប់ចាប៉ីបកសេចក្តីជូនលោកអ្នកស្ដាប់ពេអាយេអើយអូនណៃបូនឆ្លើយមកឲ្យឆាប់ឆាប់អើយសរៃបីបកាអើយប្រុសល្អហើយនៅសង្ហាទី1គឺបដាលសរៃណាស់ណាស់ទី2ទី2ហើយសរៃសួស្ដីហើយចំណាយប៉ែកហើយទី3ទៀតសរៃទី3ដាក់ថែមទៀតទី3គឺសរៃប្អូនសរមបាទ3ដំណងឌឿនណៃឌឿនឆ្លើយប្រាប់មកខ្ញុំខ្ញុំមិនដេះថាអត់យកទេប៉ិនកញ្ចក់ដៃមើលមិនមិនថាណែមិនយកប្រុសល្អតើមានមូលហេតុអីយះពីមូលហេតុប្រាប់ឲ្យដឹងអូនឯងមិនស្បែកមូលហេតុមិនក្នុងឆ្នាំថ្មីអញ្ចឹងអានឹងលេងថ្លាលេងថ្ងៃមកបញ្ជាក់សេចក្តីឲ្យខ្ញុំយល់បន្តិចផងបងអើយឥឡូវចាំឆ្លើយព្រមឥឡូវកុំអោយឲ្យយូកាពីព្រោះចេញពីនឹងទៀតយើងមានសបាយច្រើនអស់ចាមានប្រុសកាយមានស្រីអបអសាទរក្នុងឆ្នាំថ្មីចឹងយើងមាននៅសិល្បៈកសិល្បៈការនេះក៏មានច្រើនណាស់មានក្មេងមានចាស់មានប្រុសមានស្រីហើយចង់ចំណែកអីលោកគ្រូចាប់ជាមិនដឹងមករកបកាច់អីអើយមកគេយកឆាឆ្ងាយតាំងពីថ្ងៃស្មានទៅបាត់ទៅហើយបងរីលបងចឹងឲ្យគ្រូចាប់ជៀនស្អាតដល់ហើយសណ្ដានបងប្អូនឲ្យមើលទៅចុះរូបរាងគាត់នៅតែស្អាតដូចនៅកំឡោះអាយុទៅជាង20ស្អាតដោយស្អាតចំជាអស់ចាពាក់វ៉ែនតាសង្ហាសង្អីចឹងអើយសណ្ដានបងប្អូនមើលទៅចុះដូចកំឡោះក្នុងឆ្នាំនឹងសំប្របីល្អទាំងជើងល្អទាំងដៃអ្វីអ្វីក៏ល្អដែរចឹងឲ្យជាតិជាអាចារ្យនៅស្រុកមកយេដៃទលាយសំសំអូនសំស្អាតដោយមិនធម្មតាគាត់ទៅណាមកណាគាត់ច្រើនតែចិត្តល្អជាងគេក្នុងនីលោកីបើមានបច្ច័យគាត់ឲ្យបើសិនជាមានបងប្អូនហើយគាត់ឃើញហើយសិតទៅឲ្យក្ដាស់100មិនថាប្រុសមិនថាស្រីបងបើឲ្យគេហើយអាណាយកវិញមុខជាកខ្លីអវជ័យទាញទៅរស់បាត់អើយណាចង់បានបងអញក៏រស់មិនបានវិញដែរអីចាប់ចាប់ទៅសងអញវិញហេឥឡូវកុំអោយទុកមនោទោមនិញកុំអោយឲ្យយូកាបងប្អូនអង្គុយត្រៀបត្រាទុំមើលមកគីអ្នកជាបៃអើយ
ៃបីបកាអើយឆ្លើយថាបដាលសេរីសេរីសរមមកគាត់អត់ថាមិនដឹងគិតគូយ៉ាងណាគិតយ៉ាងណីមើលលបងណែសរួននិយាយពីណែសេរីគិតគូយ៉ាងណាយ៉ាងណីពីព្រោះបងឯងណែសរួនឥឡូវគាត់សួរខ្ញុំសេរីគ្រីលោកបងប្អូនជាដូនមួយឬមួយក៏បកើតបងឯងឆ្លើយបន្តិចបានអើយចុះសរួនណៃនឹងសេរីត្រូវអីណែនឹងនេះអូញោមឯងដែរយ៉ាងអើយអូសំណាងគិតយ៉ាងណាចំណែកម៉ែហើយនឹងបោះសបាអង្គុយឆ្ងាយពីអ្នកជាភ័យអើយឆ្ងាយម្លឹងម្លឹងនៅតែខ្ញុំឃើញណែស្រស់ស្រីប៉ុន្តែសួរដល់អត់ដឹងឯខ្យល់នេះនេះអត់ដឹងថាម៉ែគេមិនទេអត់ដឹងមកអត់ដឹងជាសាយយើងអីទៅឃើញសាយអបលេលលេលលេលមកអត់ដឹងអីផងអត់ដឹងទេបាទសើចយោបាទម៉ែមាន2ម៉ែដែលចិញ្ចឹមដល់យើងដល់តែដោះគេហៅម៉ែបបៅម៉ែតែម៉ែអាសាជាដាក់កូនចាស់ម៉ែបបេឃើញបបេបាត់ធំណាស់នឹងម៉ែបេអូមកធំម៉ែមកក៏ធំម៉ែម៉ែបបេបាទបាទមកនេះលេបលេបគូជៀនរួចហ៎មកហាមអត់មកម៉ែចាំថ្ងៃមុននឹងចូលប្រធានបតអើយខ្ញុំបាទនឹងគុណត្រៃរតគុណកៅនឹង3ពុនគុណប្រពុតទៅជាប្រពុនណែវិញតាណាបានប្រពុនយ៉ាងឆ្នាំហ្នឹងចឹងអើយដល់ណាទេមិញគុណពុទ្ធគុណពុទ្ធបទសង្ឃចឹងលើកហាត់នេះតម្រង់ថ្វាយបង្គំលោកគ្រូចៅអធិការវត្តស្វាយជ្រុំព្រមទាំងលើកហាត់ជាបន្តឲ្យសូមគោរពលោកគ្រូយិនយនដែលអញ្ជើញនិមន្តមកថ្មីថ្មីព្រមទាំងលោកគ្រូចៅអធិការវត្តស្វាយអាដាមក៏និមន្តមកដែរចឹងនៅស្ងៀមជាងទៅនេះថ្វាយបង្គំទាំងអស់ខ្ញុំបាទតាមរយៈសូរសៀងជំរៀងជាបៃសារាយាយបីបកាប្រុសរៀមរាចាំស្ដាប់នៅសំដីណែទី1ក្នុងពេលព្រឹកអើយបងអាយភ្នាក់ពីដំណេកគេហៅរលឹកពេលព្រឹកយកទឹកយកមកលាមមុខអឺណែថ្លៃចំណាយបាយទី2ប្រុសចូលវាចាំស្ដាប់នៅសំដីយកទឹកមកលាបឲ្យដើមទ្រូងនៅពេលថ្ងៃអើអេអេយោយុនទុនរាត្រីបាយទី3ប្រកាយប្រុសថ្លានថ្លៃយកទឹកមកលាងជើងកាច់ទៅណែកៃរឿងទៅនឹងសេរីឲ្យសួស្តីឲ្យបីបកាប់មកទៀតហើយអ្នកបាច់ការប្រុសល្អសង្ហាចាំស្ដាប់នៅស្រីអើយសួស្តីអើយអបអសាទរឆ្នាំថ្មីបានស្រីស្អាតដូចគេបងចាំបងឲ្យចាំមើលពេលវេលានាទីក្រោយប្រុសត្រានត្រូវខ្ញុំនឹងរៀបរាប់និងបន្តបន្តបយលនៅអធិន័យថាប្រវត្តិសេរី3ប្រការកើតវាត្រឹមណាប៉ុន្តែលើប្រុសល្អណែសង្ហាអាណិតយាយអាណិតតាអាណិតបងប្រុសបងស្រីយុវជនយុវនារីចាំងអញអ្នកខ្លាំងអង្គុយមើលមុខអ្នកចបៃភ្នែកចង់មមីម្យ៉ាងវិញទៀតចិត្តដល់ទួនាទីហើយដល់ប្រុសថ្លៃឥឡូវកុំឲ្យសួរដល់ខ្ញុំពេកក្រែងលោកបងឯងស្ដាប់យូរងុយដេកស្អប់ខ្ញុំបាទអ្នកជិះរៀងយបៃបាទច
ង់សួរដល់ទេវតាឆ្នាំនឹងអុយនាមឈ្មោះអីប្រុសហើយឬស្រីអីទេវតាណែបើទេវតាចឹងមកទៅងប់ចង់លេងសើចទេព្រោះមានមេកុំបកែបកាន់អីចង់ដឹងថាទេវៈធីតាឆ្នាំនឹងនាមឈ្មោះអីហើយចូលឆ្នាំនៅថ្ងៃណាវេលាម៉ោងណាហើយខ្ញុំបាទបានប្រពន្ធច្រឡំចឹងព្រោះល្អសង្ហាទេវតាចូលម៉ោងណាម៉ោងណីមកបងឯងចាត់ចែងរៀបចំប្រមូលផ្ដុំពាក្យវែងខ្លីឆ្លើយឲ្យត្រូវនៅអធិន័យក្រែងលោតទៅវិញខ្ញុំប៉ៅករេមកៃបងឯងប្រុសត្រាំថ្លៃហូបបានឆ្អែតនឹងគេអើយឡើងវិញអាយ៉ាអាយ៉ាអាយ៉ាអីអាយ៉ាអីក៏អាយ៉ាចង់ឆ្ងល់ប្រុសងាយប្រុសសង្ហាសួរទៅទេវតាប្រុសឬក៏ស្រីអញ្ចឹងហ៎បាទប្រុសបាយប្រុសព្រលឹងសួរអញ្ចឹងដូចមិនគប្បីអីហ៎ទេវតាថែរសាមនុស្សសលោកយើងសពថ្ងៃប្រុសថ្លៃហើយមិនប្រុសថ្លៃគឺស្រីទេអើមិនប្រុសថ្លៃមានខ្ញុំប្រុសថោអញ្ចឹងមកវិញឥឡូវបងអើយសួរមកមាសមេថាទេវតាឆ្នាំហ្នឹងនាមឈ្មោះអីបាទទេវតាថែរសាមនុស្សសលោកក្នុងឆ្នាំថ្មីគឺមាននាមឈ្មោះហៅថាថាម៉េចលោកមហោទរាទេវីអីមហោទរាទេវីពីពិតជាល្អអស្ចារ្យលោកមកគង់ថែរសាមនុស្សសលោកយើងសពថ្ងៃលោកជួយឲ្យបាចការឲ្យពោឲ្យនឹងឲ្យជ័យយើងធ្វើល្អពិតជាបានល្អបានសុខណាប្រុសឌឿនកំសង្ស័យអត់សង្ស័យទេតាហ៊ានធ្វើបាបកម្មនោះនេះប្រុសថ្លៃឲ្យធ្លាក់អវិជ័យហើយមកពេលនឹងអើយហើយចូលឆ្នាំថ្មីគឺឆ្នាំ2024នេះចូលទៅដល់ហើយឆ្នាំរោងគឺដល់ទៅម៉ោង22ឯអីយ៉ាអាយអាយអើអើយប្រធានពោហើយចិត្តហើយប្រាប់ទៅហើយប្រុសឆោវីឆោវីស្អាតតិចនៅក្នុងថ្ងៃថ្ងៃសៅអឺណាប្រុសថ្លៃទេវតាឲ្យចុះមកថែរសាបងប្អូនទាំងប្រុសទាំងស្រីទាំងសិល្បៈកសិល្បៈការនីយើងទាំងយប់ទាំងថ្ងៃសុខសេរីសបូររួងទាំងអស់គ្នាឆ្នាំនោះឆ្នាំរួងក៏ប៉ុន្តែចង់បានល្អត្រូវតែរក្សាល្អត្រូវតែធ្វើល្អកំណត់ល្អគិតល្អបាទធ្វើកំណត់អាក្រក់អេយីអ៊ីកុំភូតកុំកុហកធ្វើល្អទាំងយប់ទាំងថ្ងៃទេវតាឲ្យលោករសាលោកឲ្យពោហើយនឹងឲ្យជ័យដើរទៅចិត្តដៃទៅឆ្ងាយក្តីបានសុខសេរីទាំងអស់ហើយគ្នាអ
មុននឹងឃ្លៀតលើកដៃអភិវាទថ្វាយបង្គំព្រះគុណជាម្ចាស់គ្រប់ព្រះអង្គអើយណាក្តីខ្ញុំមិនយូរដែលប្រគុណជាម្ចាស់ងាយព្រះអង្គមកគង់អេអេជួយអភិរក្សថែរក្សាសិល្បៈចិត្តសូមប្រគុណបានសុខប្រកាយសូមឲ្យប្រគុណសบายប្រទេសអើយព្រមទាំងសិល្បៈកសិល្បៈការនីក្នុងឆ្នាំថ្មីបានសុខបានសេរីសុខភាពល្អទាំងអស់គ្នាអាយេអេបវលនេតិឲ្យស្អូនសានសវណ្ណឌឿនលោកពួននានាអេចឹងអរគុណហើយប្រុសតូចតាន់ដែលបានបញ្ជាក់កាយខ្លួនឃ្លាយអេយ៉ាបងបានហើយបញ្ជាក់ថាអើយឆ្នាំនឹងទេវតាមាននាមថាមហោទរាទេវីដែលព្រះអង្គឲ្យយើងចុះនៅម៉ោងឲ្យ22ហើយ17នឹងឲ្យ24វិនាទីអឺណថ្លៃបាទអូច្បាស់ថ្ងៃបងប្អូនយើងដឹងទាំងអស់គ្នាដែរឆ្នាំនឹងឆ្នាំរោងឆោសាអេពុទ្ធសករាជ2568និងមហាសករាជ1946ចុលសករាជរៀបរាប់អស់យើមកបាទដល់ដល់ទៅយឆ្នាំ1386សណ្ដានបងប្អូនអស់លោកឲ្យដល់គ្រិស្តសករាជ2024យើងសពថ្ងៃខ្ញុំមិនចង់ច្រៀងចឹងដែរបាទដល់ទៅល្អណាស់ឥឡូវណាត់បងប្អូនលោកមីងហើយលោកមៀលោកតាលោកយាយបងប្អូនយុវជនយុវនារីអញ្ចឹងមកម្យ៉ាងវិញទៀតចូលឆ្នាំនឹងសប្បាយអាឡ័យតែស្ដាប់សវណ្ណឌឿននៃឡុងឆាយខ្លោចបាយតាំងពីថ្ងៃអើយអ្នកអន្តិតអន្តិតមើលមុខអ្នកចៃបៃធ្វើមុខជូអែមជូអែមផ្លិចគ្រឿងគ្រឿងខ្លែមបាត់អស់ទៅហើយរីបើឡូវជូនពោជូនជ័យបានសនុកសុខសប្បាយទាំងប្រុសកាយទាំងស្រីណាមតាន់មានប្រពន្ធពោបានសនុកសុខសบายសបោលុយចាយទាំងប្រុសកាយទាំងស្រីរោគទទួលទានចិត្តមានចិត្តបានមានបានមាសកៃបានប្រាក់ច្រើនណាស់ណែចណៈទាំងប្រុសកាយទាំងស្រីសបោលុយកាក់ហើយកាលណាសបោដុល្លារកំភ្លេចអ្នកចៃចាំមើលខ្ញុំមកបានការប្រពន្ធឆ្នាំថ្មីចាំអញ្ជើញអើយបងប្អូនលោកប្រុសស្រីទៅកត់ចំណងដៃខ្ញុំម្ដងបងសណ្ដានញាតិបងអូនបងអស់លោកប្រុសកាយលោកស្រីដាច់ឆ្នាំចាស់ផ្លាច់ចូលឆ្នាំថ្មីបានសុខសួស្តីសិរីមង្គលទាំងអស់គ្នាអាយយើងអើយប្រជាពលរដ្ឋក្នុងបរាជាណាចក្រកម្ពុជាណែលបងណាមីក្រូនេះអូមីក្រូនេះណាបាទនោះហើយ
ណែណែលោកបងជាបញ្ចប់នៅក្នុងឆ្នាំថ្មីហ្នឹងណាបាទឲ្យកូនស្រីនេះក៏ប្រកាសខ្លួនថាខ្ញុំនឹងជាអាចារ្យផងតែឥឡូវយើងបានជួបជុំគ្នាអញ្ចឹងចង់លើករាសីអីឲ្យពរជ័យណែសិល្បករសិល្បករនីនឹងតិចបានទេលោកបងបានហ៎បានហ៎ឥឡូវឲ្យណែណែសុំផ្កានឹងបាទហើយណាបាទខាងវិធីការទាំងអស់គ្នាណាបាទអូណែឲ្យឲ្យអស់ហ្នឹងហើយអ្នកឃីមកគៀតិចថាបានប្តីអាចារ្យនឹងប្រកែនណាហ្នឹងហើយតែថាឲ្យបានប្តីគឺបានហើយយ៉ាបាននមោតស្សភគវៈតោរតោសមាសម្ពុទ្ធស្សនមោតស្សភគវៈតោរតោសមាសម្ពុទ្ធស្សនមោតស្សភគវៈតោរតោសមាសម្ពុទ្ធស្សជ័យជ័យប្រោះព្រំរទ្ធីសាយហោះបញ្ញាយបញ្ញាប់ឲ្យពសុខៈសុខังសូមឲ្យបានសុខមនុរមឧដុងឧត្តមពងពូរំដោះគ្រោះជារំលោះរំលោះជាអហោសិកម្មអស់ទេវតាផងហោះរស័តរសាយលើវេហាសូមជ័យមង្គលាបរិបូរដោយទ្រព្យក៏ច្រើនកន្លងតាំងពីមាសបាទពេជ្រកៅកងពីទូសរការផ្ទះថ្មភូមិគ្រឹះវិឡាឡានសូមឲ្យបានតាមចិត្តបំណងបងប្រាថ្នារបស់សិល្បករសិល្បការនីទាំងអស់សូមឲ្យអ្នកតូចអ្នកធំយករក្សាញាតស្រុកការពារធនីសុខលៀបភៀលៀបភាំងកម្លាំងទ្រពហូបផ្ដាល់ផាច់ជាប់សម្បើមស្នុកសម្បត្តិសម្បូរហូរចូលគ្រប់មុខណាចផលសុខបន្តរាសីអ៊ូមាក់ពុតខាងបាត់ធំយ៉ាងបាំងសង្ខាំងរារាំងចៅចិត្តអប្រៃពេលមិត្តយុវជនអនដេរថៃទឹះទាំង8រលាយសូន្យដោយពុទ្ធមន្តយន្តរបស់ព្រះបារមីដៃជះកំឡុងថ្ងៃវាចូលខាងពេកហ៎បារមីដៃជះកំឡុងថ្ងៃបានអើយសូមឲ្យសុខទាំងលោកប្រុសសុខទាំងលោកស្រីសុខទាំងលោកតាលោកយាយមាតាបិតានៅខាងក្រោយនោះហើយបាទលោកបងអាចទេបាទខ្ញុំបើថាក្មេងៗនោះគាត់ជ្រួលចង់បានប្តីយាយៗមកចូលបានប្តីដែរឡើងមកគ្រូ7ឥឡូវបានលោកគ្រូអាចារ្យបងគាត់ចេះទាំងច្បីទាំងអាចារ្យអញ្ចឹងមានពិធីមង្គលការបើសិនយកអាចារ្យកុំភ្លេចយកអាចារ្យសក់ដែរ